បង្ហាត់ឈូកត្រូវការភាពអំណត់ដូចអាបយខ្ញុំកំពុងប្រហាត់រាល់ថ្ងៃនេះខ្ញុំកំពុងហាត់វាពីទិសដៅដែលខ្ញុំចង់ឲ្យវាដើរតាមខ្ញុំអញ្ចឹងណា អរគុណណា អញ្ចឹងបើសិនជាខ្ញុំចង់ឲ្យវាទៅឆ្វេងខ្ញុំត្រូវលើកដៃមកខាងស្ដាំបើសិនជាខ្ញុំចង់ឲ្យវាស្ដាំទៅស្ដាំវាត្រូវលើកដៃមកខាងឆ្វេងវិញមូលហេតុនោះគឺថាអាបយវាអត់ទាន់ស្គាល់ចិត្តយើងអត់ដឹងយើងចង់និយាយពីអីហើយអាបយវាត្រូវការការអឺប្រហាត់យូរព្រោះវាទំតែថ្មីខ្ញុំទំតែប្រហាត់វាបាន3ថ្ងៃទៅ4ថ្ងៃនេះទេហើយអាបយវារហ័សសាំងដែរព្រោះយើងចំវាថែវាតាំងពីទូចមកអញ្ចឹងវាអត់សូវអឺកាចដូចអា BA ដែលខ្ញុំបង្ហាត់វាពីដើមមកជាជ្រូកធំឡើយទេអា BA កាលខ្ញុំបង្ហាត់វាអាយុជាង1ខួបហើយវាមានចែមានអីគួរឲ្យខ្លាចអញ្ចឹងណាតែអាបយអត់ទេអាបយវានៅទូចនេះអា BA មកហើយអា BA នេះខ្ញុំបង្ហាត់យូរមកមកវាបានសាំងហើយ ចេញចេញទៅណោះ វាយល់ខ្ញុំនិយាយបានច្រើន ទៅ បាទដូចខ្ញុំឲ្យវាដើរទៅមុខអញ្ចឹងវាដេញអីវាចេញទៅមុខអញ្ចឹងហើយវាអត់អត់នៅទៀតទេបាទអញ្ចឹងអា BA វាយល់ច្រើនតែគ្រាន់តែថាវារឹងបន្តិចវាកាចបន្តិចតែអាប្រួយអត់ទាន់ចេះស្ដាប់ទេហ្នឹងហើយ បៀចេញ អញ្ចឹងត្រូវការមើលបរៀនវាយូរជាងអា BA មើលទៅ ចេញចេញចេញ ហើយវាដូចជាអត់សូវសហការដែរតែជាយាមអឺ ទៅណោះ ប្រហាត់អាប្រួយទាល់តែវា បៀ អាចថាល្អមិនបានលើ BA ក៏បានប្រហែល BA ដែរ ចេញ ABA ខ្ញុំកំពុងតែប្រហាត់វាមួយទៀតគឺឲ្យវាចេះស្ដាប់ថាយើងប្រាប់វាឲ្យដេកអញ្ចឹងគឺវានឹងដេកតែក្នុងបច្ចុប្បន្នវាអត់ទាន់ចេះទេវាអត់ទាន់យល់ខ្ញុំអ្វីខ្ញុំនិយាយនឹងទេគ្រាន់តែថាគោលដៅខ្ញុំត្រូវប្រហាត់នឹងមួយទៀតណា ទៅណោះ អឺសម្រាប់អាបយឥឡូវនេះគ្រាន់ថាវាអាចឲ្យយើងប៉ះពាល់ខ្លួនវាបានអាចឲ្យយើងអឺនៅក្បែរវាបានខុសពីពេលមុនដែលសំបីតាឮសំឡេងមនុស្សក៏ផ្អើលខ្លាំងដែរតែបើឥឡូវវាបានធូរស្រាលព្រោះសមវាបានហើយបន្ថយអេរិយាបថនៃការការពារខ្លួននៃជាដើម បយ វាអត់ចង់អឺអត់អត់សូវខ្លាចយើងដោយការពីដំបូងណាអឺ បៀ ប្រហែលជាអាចអាចកំណត់រយៈពេលចំពោះការប្រហាត់សត្វឈូកព្រោះ អឺ វាអត់ដូចសត្វឆ្កែទេវាអត់សូវនេះទេទោះបីជាវាវាអឺស្គាល់យើងច្បាស់ក៏ដោយក៏វានៅតែប្រើអាកប្បកិរិយាការពារខ្លួនខ្លាំងមែនតែនអា BA បើទោះបីជាខ្ញុំស្និទ្ធនឹងវាខ្លាំងក៏ប៉ុន្តែវានៅតែប្រយ័ត្នខ្លួនខ្លាំងដូចគ្នាហ្នឹងហើយសម្រាប់វីដេអូនេះក៏ប្រហែលជាអត់មានអីច្រើនដែរគ្រាន់តែថាវាអឺជាបច្ចេកទេសខ្លះដែលខ្ញុំប្រើសម្រាប់លេងជាមួយជួបរបស់ខ្ញុំហាត់ជួបរបស់ខ្ញុំអញ្ចឹងណាបាទដូចបងប្អូនឃើញស្រាប់មក BA មករករឿងរហូតវាអត់នេះណាវាធំខ្លួនណាអាបយអាបយវាបាព្រៃដូចគ្នាតែអាបយអត់ទាន់ដុសចែទេអា BA ចែប្រហែលជាពីថ្នាក់ដៃទេបងប្អូន